ទីបាទរបស់ព្រះរាជាណាចក្រកម្ពុជានៅសហរដ្ឋអាមេរិកដើម្បីយកមកធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងផែនទីដែលប្រើប្រាស់បច្ចុប្បន្ននេះហើយការរំលឹកនេះផងដែរក៏បានធ្វើឡើងនៅក្នុងឱកាសដែលឯកឧត្តម William E. Todd ចូលជួបសម្ដែងការគួរសមនិងជម្រាបលាសម្ដេចតេជោនៅឯវិមានសន្តិភាពនៅព្រឹកនេះឯកឧត្តមអៀងសុផល្លាតជំនួយការសម្ដេចតេជោនាយករដ្ឋមន្ត្រីបានដឹងថានៅក្នុងជំនួបនេះលោក William E. Todd បានគោរពជម្រាបជូនសម្ដេចតេជោថារយៈពេល3ឆ្នាំ4ខែកន្លងមកនេះលោកបានឃើញមានការផ្លាស់ប្ដូរយ៉ាងច្រើននៅព្រះរាជាណាចក្រកម្ពុជានោះគឺភាពក្រីក្រនៅកម្ពុជាត្រូវបានកាត់បន្ថយអត្រាមរណៈរបស់ទារកក៏ត្រូវបានកាត់បន្ថយអាយុរបស់ប្រជាជនកម្ពុជាក៏កាន់តែវែងឡើងហើយជាពិសេសទៀតនោះគឺជីវភាពរបស់ប្រជាជនក៏កាន់តែល្អប្រសើរនៅក្នុងបញ្ហានេះលោកបញ្ជាក់ថាកម្ពុជាគឺកំពុងតែបោះជំហានយ៉ាងល្អឆ្ពោះទៅមុខប្រកបដោយសក្តានុពលហើយនៅក្នុងន័យនេះសហរដ្ឋអាមេរិកមានសោកទិដ្ឋិនិយមយ៉ាងខ្លាំងចំពោះកម្ពុជាជាការឆ្លើយតបសម្ដេចតេជោបានថ្លែងអំណរគុណជូនចំពោះឯកឧត្តម William E. Todd ហើយក៏បានយល់ស្របជាមួយអ្វីដែលឯកឧត្តម William E. Todd បានមានប្រសាសន៍ទន្ទឹមនឹងនេះសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានជូនពរឲ្យលោក William E. Todd បានទទួលជោគជ័យលើផ្នែកការទូតរបស់លោកជាបន្តទៀតនាថ្ងៃអនាគតតកតងនឹងបញ្ហាដែលសម្ដេចបានធ្វើលិខិតសូមខ្ចីផែនទីដែលតម្កល់ទុកនៅសហរដ្ឋអាមេរិកយកមកធ្វើការផ្ទៀងផ្ទាត់នោះសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានសួររំលឹកទៅឯកអគ្គរដ្ឋទូតរូបនោះផងដែរជុំវិញសំណើសូមខ្ចីផែនទីនោះហើយលោក William E. Todd ក៏បានមានប្រសាសន៍ថាសំណើរបស់សម្ដេចនោះគឺបានទៅដល់ទីក្រុង Washington ហើយលោកនឹងជួយជំរុញធ្វើយ៉ាងណាដើម្បីឲ្យផែនទីនោះបានមកដល់កម្ពុជាទស្សនិកជនជាទីមេត្រីចំណែកឯខាងក្រសួងមហាផ្ទៃគឺបានចាត់ឲ្យមានមន្ត្រីស៊ើបអង្កេតមន្ទីរឃុំឃាំងនៅទូទាំងប្រទេសដោយមិនបានផ្ដល់ដំណឹងជាមុនដើម្បីធ្វើការទប់ស្កាត់ទៅលើការធ្វើទរណកម្មដែលនៅក្នុងនោះខាងមន្ត្រីនៃក្រសួងមហាផ្ទៃចាគឺបានចាត់ឲ្យមានមន្ត្រីមួយក្រុមចុះស៊ើបអង្កេតនិងត្រួតពិនិត្យដោយមិនផ្ដល់ដំណឹងជាមុនទៅដល់មន្ទីរឃុំឃាំងនិងតាមមណ្ឌលអប់រំកែប្រែទាំងឡាយនៅទូទាំងប្រទេសក្នុងគោលបំណងទប់ស្កាត់ការធ្វើទរណកម្មទៅលើអ្នកទោសនៅក្នុងលិខិតមួយច្បាប់ផ្ញើជូនទៅថាដឹកនាំនៅតាមមន្ទីរឃុំឃាំងក៏ដូចជាមណ្ឌលអប់រំកែប្រែទាំងអស់នៅទូទាំងប្រទេសកាលពីថ្ងៃទី7ខែសីហាឆ្នាំ2015ហើយដែលទើបនឹងចេញផ្សាយកាលពីថ្ងៃច័ន្ទម្សិលមិញសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានយន្តការទប់ស្កាត់ថ្នាក់ជាតិដើម្បីទប់ស្កាត់ការធ្វើទរណកម្មបានថ្លែងថានឹងចាត់បញ្ជូនឲ្យមន្ត្រីអាជ្ញាធររបស់ក្រសួងមហាផ្ទៃមួយក្រុមចុះទៅពិនិត្យនិងអង្កេតក៏ដូចជាសាកសួរព័ត៌មានផ្សេងនៅតាមមន្ទីរឃុំឃាំងក៏ដូចជាកន្លែងអប់រំកែប្រែនៅទូទាំងប្រទេសកម្ពុជាដោយមិនជូនដំណឹងជាមុននោះឡើយសម្ដេចក្រឡាហោមសខេងបានបញ្ជាក់នៅក្នុងលិខិតនោះថាការចាត់បញ្ជូនអាជ្ញាធរចុះទៅស៊ើបអង្កេតក៏ដូចជាត្រួតពិនិត្យនេះក្នុងគោលបំណងទប់ស្កាត់ការធ្វើទរណកម្មអំពើខុសខើអំពើអមនុស្សធម៌ឬក៏ការធ្វើទុកបុកម្នេញទណ្ឌកម្មនៅតាមមន្ទីរឃុំឃាំងក៏ដូចជាការធ្វើតាមមណ្ឌលអប់រំកែប្រែនានាការចោទត្រួតពិនិត្យនេះក៏ត្រូវបានធ្វើឡើងដោយអនុលោមតាមអនុសញ្ញានិងពិធីសារបន្ថែមរបស់អង្គការសហប្រជាជាតិដើម្បីទប់ស្កាត់ការធ្វើទរណកម្មអំពើខុសខើអំពើអមនុស្សធម៌អំពើធ្វើទុកបុកម្នេញឬទណ្ឌកម្មដោយកម្ពុជាជារដ្ឋភាគីមួយផងដែរសម្ដេចក្រឡាហោមក៏បានស្នើឲ្យមានការជួយសម្របសម្រួលនិងបង្កលក្ខណៈងាយស្រួលដល់ការងាររបស់មន្ត្រីអាជ្ញាធររបស់ក្រសួងមហាផ្ទៃខាងលើនេះផងដែរនៅពេលដែលចុះទៅអនុវត្តការងារនេះព័ត៌មានជាបន្តទៅទៀតនេះគឺរាជរដ្ឋាភិបាលកម្ពុជាស្វាគមន៍ចំពោះគណៈប្រតិភូសហភាពពាណិជ្ជកម្មអាមេរិកប្រចាំនៅក្នុងទីក្រុងហុងកុងដែលមានបំណងចង់បណ្ដុះបណ្ដាលទាំងផ្នែកទុននិងផ្នែករឹងដល់កម្មករកម្ពុជាគណៈប្រតិភូសហភាពអាមេរិកប្រចាំទីក្រុងហុងកុងចំនួន16រូបដឹកនាំដោយលោកបណ្ឌិត Richard Woolstead ប្រធានសហភាពពាណិជ្ជកម្មអាមេរិកកាំងប្រចាំនៅក្នុងទីក្រុងហុងកុងបានសម្ដែងនៅការចាប់អារម្មណ៍ចំពោះការរីកចម្រើនខាងវិស័យសេដ្ឋកិច្ចនៅកម្ពុជាក៏ប៉ុន្តែគណៈប្រតិភូបានយល់ឃើញពីភាពប្រឈមនៅក្នុងកិច្ចការងារសហជីពពាណិជ្ជកម្មផលិតភាពច្បាប់បទបញ្ញត្តិមួយចំនួននៅកម្ពុជានៅក្នុងគណៈអញ្ជើញជួបសម្ដែងការគួរសមនិងពិភាក្សាការងារលើបរិយាកាសវិនិយោគដំណើរពាណិជ្ជកម្មច្បាប់ការងារនៅកម្ពុជាជាមួយនឹងឯកឧត្តមបណ្ឌិតសភាចាសុកអានឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនៅរសៀលថ្ងៃទី10ខែសីហានៅទីស្តីការគណៈរដ្ឋមន្ត្រីអគារមិត្តភាពឯកឧត្តមបណ្ឌិតសភាចាសុកអានបានជម្រាបជូនភ្ញៀវអំពីគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាគឺតាក់ទាញវិនិយោគិនអន្តរជាតិព្រមទាំងបានគិតគូរផងដែរអំពីផលប្រយោជន៍របស់នយោជកនិងកម្មករនយោជិតហើយរាល់ច្បាប់បន្ទាត់ឋានគតិយុត្តនានាត្រូវឲ្យមានតុល្យភាពហើយបានគិតពីផលប្រយោជន៍ដល់ភាគីដែលពាក់ព័ន្ធទាំងថៅកែនិងអ្នកធ្វើការឲ្យថៅកែក្រុមហ៊ុនឯកឧត្តមបានសម្ដែងនៃការស្វាគមន៍ចំពោះការចូលរួមបណ្ដុះបណ្ដាលផ្នែកទុននិងរឹង
ដែលកម្មករកម្ពុជាឲ្យយល់ពីតម្លៃការងាររបស់ខ្លួននិងផលវិបាកការងារនិងក្រុមហ៊ុនរាជរដ្ឋាភិបាលកម្ពុជាមានកង្វល់មិនចង់ឃើញឲ្យមាននៃការប៉ះទង្គិចរវាងកម្មករនិងក្រុមហ៊ុនដែលវាធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍នយោជកនិងនយោជិតរាជរដ្ឋាភិបាលជួយសម្រួលធ្វើយ៉ាងណាឲ្យដំណើរការសង្វាក់ផលិតកម្មទៅបានដោយរលូនដើម្បីផលប្រយោជន៍ទាំងកម្មករនិងថៅកែរោងចក្ររាជរដ្ឋាភិបាលមានគោលនយោបាយច្បាស់លាស់មានផែនការអភិវឌ្ឍរយៈពេល5ឆ្នាំផែនការយុទ្ធសាស្ត្រចតុកោណផែនការរំកិលវិនិយោគសាធារណៈរយៈពេល3ឆ្នាំម្ដងនិងមានគោលនយោបាយអភិវឌ្ឍផ្នែកឧស្សាហកម្មដើម្បីទាក់ទាញអ្នកវិនិយោគអន្តរជាតិជួយអភិវឌ្ឍដល់ប្រទេសកម្ពុជាក៏ដូចជាបង្កើតការងារជូនដល់ប្រជាពលរដ្ឋនៅក្នុងស្រុងគណៈប្រតិភូសហភាពអាមេរិកបានចាប់អារម្មណ៍ចំពោះខ្សែសង្វាក់ផលិតកម្មនៅកម្ពុជាហើយគណៈប្រតិភូចង់ឃើញកម្ពុជារក្សាបាននៅឈ្មោះផលិតផលដែលចេញពីប្រទេសកម្ពុជាមានគុណភាពល្អទាំងបរិស្ថាននិងតម្លៃដើម្បីដណ្ដើមទីផ្សារនៅខាងក្រៅប្រទេសទស្សនិកជនដែលឡាយព័ត៌មានដែលពាក់ព័ន្ធទៅនឹងវិស័យអប់រំវិញម្ដងគឺអាយដាមហ៊ុនម៉ាណីដែលជាប្រធាន